ចឹងយើងមានតែចេះឲ្យកម្លាំងចិត្តដល់អ្នកដទៃដើម្បីជួយទាំងអស់គ្នាចឹងទៅចឹងនឹងឯងមនុស្សវាមិនមែនល្អ 100% ទេប៉ុន្តែដល់តែយើងឲ្យកម្លាំងចិត្តក្នុងសេចក្តីល្អគិតណានឹងឯងចឹងឯងបានជាមនុស្សមានទឹកចិត្តប្រព្រឹត្តនៅអំពើល្អហ្នឹងហើយអារឿងមិនល្អយើងអាចបង្ហើបបង្ហាញអីទៅបានតាមរយៈនៃពធហ្នឹងចឹងឲ្យតែយើងរំលឹកពីចំណុចនៃសេចក្តីល្អទៅក្នុងមនុស្សម្នាក់ម្នាក់យើងកុំសរសើរទាំងមូលប៉ុណ្ណឹងព្រោះមនុស្សម្នាក់ម្នាក់វាមានតែកន្លែងល្អកន្លែងមិនល្អយើងសរសើរទាំងមូលទៅយើងអត់បែងចែកអញ្ចឹងចែកវាមិនដាច់បងប្អូនកូនចៅវាមិនដឹងថាកន្លែងណាល្អកន្លែងណាមិនល្អដូចអញ្ចឹងវាសិតតែល្អទាំងអស់ទៅហ្នឹងឯងព្រោះគ្នាអត់ចេះវានិឆ័យអីដែរវានៅលើយើងជាម៉ែជាឪជាបុគ្គលដែលគួរឲ្យកូនចៅជឿដែលយើងថានឹងល្អអញ្ចឹងស្អីក៏ល្អស្អីក៏ល្អទាំងអស់ទៅវាប៉ះត្រង់